ដល់ជើងកាត់ទៅព្រៀងខ្លួនដល់ជើងចប់ចាប់អោបកកជគងរបស់ដុំកៅដាកម្ដៅលោករៀមកសោញេញ៉ាទាំងពីរដល់កញ្ញាក្រោមស្រួលសិនដល់ជើងកាត់ទៅពីផាន់ស្រែមច្រឡប់ពីដុំកៅដាលើកជើងអូវិសតាមហើយយកដៃមកកវិបគាត់ក៏ជើងស្តាមអូចំពីខាងក្រោយមកជើងរបស់ដុំកៅដាពួកឲ្យផាន់ស្រែមអូអត់អីងើបឡើងងក់ក្បាលលើកដៃទាំងពីរថាអត់អីអត់អីតែលោករៀមកសោក៏បាត់រាប់សិនរាប់សិនហើយក៏